ខ្ញុំសូមជូនពរប្រសពរោះជនឲ្យមានសេចក្តីសុខឲ្យឈ្នះជំងឺបានសេចក្តីសុខក្តីចម្រើនឲ្យជាទាំងអស់គ្នាសូមឲ្យសពរោះជនជួយខ្ញុំនេះសូមឲ្យជួយខ្ញុំឲ្យបានមួយជីវិតខ្ញុំអរគុណណាស់ដោយសារខ្ញុំមានបញ្ហាកំព្រីកំព្រាណាមួយខ្ញុំអត់មានពឹងកូនណាបានទេខ្ញុំពឹងជីវិតខ្ញុំដល់សពរោះជួយខ្ញុំខ្ញុំសូមអរគុណខ្ញុំជួយជីវិតបាទគោរពជំរាបសួរលោកយាយលោកតាបងប្អូនសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីស្រឡាញ់បាទឥឡូវនេះខ្ញុំបានធ្វើដំណើរមកជួបអ៊ំស្រីទីវណ្ណាបាទយើងហៅថាលោកយាយទីវណ្ណាដែលកន្លងទៅខ្ញុំធ្លាប់បានផ្សាយវីដេអូពីផ្ទះស្វែងលេខជ្រុះធ្លេរបស់គាត់ហើយមានសប្បុរសជនបាទគឺមានសប្បុរសជនចិត្តបុណ្យចិត្តធម៌អ៊ំអ៊ំនិងអ្នកមីងនៅខាងទីក្រុងពោមណាគាត់ចង់ជួយឧបត្ថម្ភក្នុងការសង់កូនផ្ទះលំមទូចមួយបាទមកលំមសម្រាប់លោកយាយគាត់រស់នៅដោយសារលោកយាយគាត់នៅតែម្នាក់ឯងបាទកូនចៅក៏អត់មាននៅចិត្តដែរបាទឥឡូវនេះខ្ញុំបានមកលេងគាត់មកសួរសុខទុក្ខគាត់ហើយពងតាក់តងជាងគេដើម្បីគិតគូររឿងសង់ផ្ទះលោកយាយលោកតាបងប្អូនបាទជំរាបសួរអ៊ំបាទបាទសុំសុំដាក់នេះសូមសលេងបន្តិចហើយឃើញនោះឃើញដាំអីគេបានច្រើនណាអ៊ំណាខ្ញុំដាំពពាយក៏អត់ទាន់ឈឺពពាយហើយឈឺអត់បានដាំទេណាអត់មើលតិចមកអ៊ំជិញដើរកើតដែរអ៊ំអត់អីណាសុខភាពបាទអត់ទេខ្ញុំឃើញដាំចេះចេះស្រឡាញ់ណាអ៊ំណាដាំតាមតាន់នេះហើយក្មួយបាទដាំអត់ទាន់ឈឺដបងហ៎នេះពពាយតែមិនមែនសណ្តែកណាអ៊ំណាចាពពាយពពាយនោះនោះអីគេណាអានោះអានោះអានោះចាពពាយដាំតែម្ដងផ្លែដល់មួយឆ្នាំពីរឆ្នាំចាអត់តែមានទឹកមកចេះតែផ្លែឡើងដងខ្ញុំរកតែក្មេងជួយស្រោចទៅពេលឥឡូវវាភ្លៀងអញ្ចឹងទៅបាទអត់អីបាទអីដែរចាខ្ញុំខ្ញុំអត់ទាន់ឈឺខ្ញុំមិននៅក្នុងដបងបាទបាទអូពេលឈឺអូយនេះមានអីគេបានថៃអាំងថៃអីណែអ៊ំគេដែលក្មួយយកមកឲ្យគេឆក់អូគេទៅរកបានគេយកមកឲ្យគេយកមកឲ្យខ្ញុំរស់ក៏ដាក់គេដាក់ទៀនបាទគឺតែគេដាក់ហើយសុខភាពឥឡូវមិនអីខ្ញុំមកលើកមុនថាឡើងឈាមឡើងចិត្តអីគេឡើងទៅពេទ្យរាល់អាទិត្យរាល់អាទិត្យចាហើយបានលើបាន400បាស់300ជាង477ស្គរ600ហ្នឹងច្រឡប់ទៅគេយកតែដេកបាន5អត់សូវបានហូបអីច្រើនហ្នឹងហើយចេះឡើងហើយចេះឡើងចេះឡើងជិតស្គរដែរណាឡើងទៅពេទ្យនោះទៅពេទ្យហើយប្រុននោះពេទ្យកូរ៉េហ៎បាទទៅលើកនេះ600ចុះនៅសល់4អូ4ទៅគេឲ្យថ្នាំមកឥឡូវនៅសល់300អូជាញ៉ឹងរៀងថយហ៎អូតែខ្ញុំអត់កម្លាំងអត់ទៅមានកម្លាំងណាមកវាអត់ទៅឲ្យហូបបាយអត់ហូបបាយប៉ុណ្ណឹងហីហ្នឹងអត់ហូបវិញនៅឡើងហើយបានស្អាតហើយពីណាជួយបោះឲ្យបើអ៊ំឈឺអញ្ចឹងខ្ញុំគួយបោះអញ្ចឹងទៅខ្ញុំដាក់ជើងម៉ាយក្បត់បាទអេឈឺថ្នមខ្លួនបាទតែមិនធ្វើអត់កើតទេលោកក្មួយវាយើងទុនទៅណាតើដល់យើងប្រឹងខ្លួនយើងប្រឹងអត់រួចទេខ្ញុំយប់ថ្ងៃភ័យទៅយប់នៅម្នាក់ឯងបើថ្ងៃចេះអង្គុយអង្កលធ្វើខ្ញុំវល់ខ្ញុំធ្វើខ្ញុំទៅសម្រាកលើគ្រែទៅបាទចាតិចទៀតផ្លែនេះអ៊ំណាចាបានភ្លៀងមកវាលាស់ហ៎ចាវាមានត្រួយហ្នឹងបាទខ្ញុំកំមុនដាំបានច្រើនណាស់អំពីខ្ញុំដាំដីវាលវាអត់មានអ្នកនៅមើលដល់អញ្ចឹងយូរទៅគេចេះបោចគេចេះរើអស់ទៅខ្ញុំត្រូវគម្រោងខ្ញុំដាំលពៅដាំអីដល់ខ្ញុំឈឺក្រឹបខ្ញុំស្ដាយបាទខ្ញុំនៅអត់ស្ងៀមទេក្មួយអើយចាំតែដាំដីថ្មីអាហ្នឹងមានអីដីហ្នឹងស្រួលដីវាទឹមចាក់ចាំតែដាំដីថ្មីធ្វើផ្ទះនៅក្នុងហើយដាំមកច្រើនក่อนក្មួយមកលេងឯងបានលពៅមកផ្លែពីផ្លែយកធ្វើសង្ខ្យាក្មួយបងអូនខ្ញុំគេមកសួរកុំសើមិញមិនទៅបងថាដឹងហងគាត់បាត់ចាស់ដីហ្នឹងអូសួរថារឿងចង់ធ្វើគាត់ទៅឲ្យបងឯងថាបាទធ្វើតែគាត់យកទៅណាបើឈឺខ្ញុំវាឈឺដែរហ្នឹងប្រហែលថ្ងៃហ្នឹងក្រុនផងអីផងគ្រឿងផ្ដាសាយដែរដើរកាត់តែភ្លៀងអ៊ំអើយមកអ៊ំអង្គុយកុំដើរយូរទេខ្ញុំមួយទឹកក្តៅបាទមកអង្គុយនេះមកព្រៃទឹកក្តៅមកលេងអ៊ំនឹកអ៊ំនេះតាអត់ទៅបានមកលេងហើយចាំមួយបែបមានរវល់ហើយទៅច្រើនដែរបាទអញ្ចឹងអ៊ំស្រីឈ្មោះអ៊ំស្រីទីវណ្ណាបុជនចិត្តម៉ានណាអ៊ំភ្លេចបាត់ហើយណាខ្ញុំ73ហ្នឹងណាហើយសប្បុរសជនដែលជួយអ៊ំហ្នឹងខ្ញុំមិនដឹងថាគាត់ចិត្តប៉ុន្មានអីប៉ុន្មានហ្នឹងបងនិងប្អូនហ្នឹង
បាទខាងអ៊ំអ៊ំហើយនឹងអ្នកមីងនៅខាងទីក្រុងពោមណាគាត់ឃើញអ៊ំអ៊ំស្រីបាទវ័យចាស់ហើយជំងឺឈឺស្កាត់ផងហើយណាមួយយើងគេហៅថាកូនចៅនៅឆ្ងាយគ្នាខ្សត់ខ្សោយអត់បានមកជួយមកមើលហើយនៅម្នាក់ឯងអញ្ចឹងឈឺស្កាត់គ្រុនលងាហើយតបោផ្ទះអីក៏បាទតែអញ្ចឹងទៅពិបាកបាទហើយអញ្ចឹងទៅខាងសប្បុរសជនហ្នឹងក៏គាត់អាណិតអសោបាទអ៊ំអ្នកមីងគាត់អាណិតអសោដល់អ៊ំស្រីគាត់ឲ្យខ្ញុំមកជួយកាត់គូធ្វើឲ្យកូនផ្ទះល្មមយើងមិនបាច់ថាធ្វើធំពេកទេមកល្មមគាត់នឹងបានឲ្យអ៊ំនៅបាទមកប្រក់បិទចិត្តមានដបូលមានអីមានកលែងសម្រាកសម្រានកុំឲ្យត្រូវភ្លៀងត្រូវខ្យល់អីអញ្ចឹងណាលោកយាយលោកតាអ៊ំពូមីងបាទហើយធ្វើនេះគឺមិនមែនធ្វើនៅដីនេះទេបាទធ្លាប់មើលវីដេអូពីមុនមកដឹងហើយណោះទៅធ្វើនៅដីខាងនោះដីខាងនោះវិញបាទដីខាងក្រោយខាងលិចណោះបាទធ្វើនៅក្រោយនោះទេពួកដីនេះក៏ដីគេដីនោះក៏ដីគេដែរបាទដីនោះបានជូរដីនោះគេម្ចាស់ដីគាត់ឲ្យលោកយាយនៅរហូតដល់ថ្ងៃអស់បន់បាទនិយាយទៅធ្វើឲ្យគឺនៅដាំដុះលើនឹងបាទដាំបន្លែបកាលពើឃ្លោកតឡាចអីដាំទៅយើងចាស់ហើយបាទប្រើប្រាស់ហូបចុកអីចាស់ម្ចាស់គេអត់ថាអីទេគេឲ្យនៅរហូតបាទដីនេះក៏គេឲ្យនៅដែរគាត់ថាគេលក់ដូរអីចឹងបាទគេថាអត់បាននៅមួយជីវិតខ្ញុំដែរបើនៅបាននៅតែខ្ញុំផុតមកគេយកតែអញ្ចឹងតែឥឡូវនេះបានស្រស់ស្រួលគ្នាពងតាក់តងរជាងឲ្យទៅជួយកឹតជួយគូមើលបាទដើម្បីយើងចាប់ដើមធ្វើបាទឥឡូវតែរមួយថ្ងៃប្រាប់ខ្ញុំថាជាងថាមកចាំខ្ញុំតាំងម៉ោង2ហើយខ្ញុំឡើយជាប់នៅភូមិនោះឥឡូវមកដល់នេះអត់ឃើញអត់ឃើញផងមួយពួកខ្ញុំនៅនឹងខ្ញុំក៏ទំរេតតែខ្ញុំអត់មានសម្រាប់លក់អត់ឃើញហើយគាត់ចាំខ្ញុំនៅកន្លែងដីនោះដល់មកហៅខ្ញុំអត់ទេគាត់ចាំគាត់ស្រែកហៅហើយដឹងអូអញ្ចឹងហើយគាត់ចាំនៅណានៅភូមិនឹងយ៉ាងចាំមើលខ្ញុំមានតែរជាងសិនព្រោះតើតាជាងមកបានខ្ញុំអាចដឹងទៀតព្រោះខ្ញុំចង់ថាថ្ងៃហ្នឹងជួបជាងនិយាយឲ្យដឹងសាច់រឿងគ្នាហើយបកគលថាវិការខ្លះពាក់កដាលឲ្យគាត់យកធ្វើសិនពួកក្នុងកញ្ចប់លុយដែលខ្ញុំត្រូវធ្វើផ្ទះជូនលោកយាយហ្នឹងគឺមានកញ្ចប់លុយ500ហើយខ្ញុំបានប្រាប់ទៅជាងណាថាក្នុង500ហ្នឹងធ្វើកុំឲ្យលើសតែបើសិនជាធ្វើក្រោម500បានផ្ទះហើយល្មមស្អាតយាយនៅអជួយអធ្វើក្រោម500ទៅយើងធ្វើមកល្មមទៅបើសល់លុយទុកជូនយាយបាទអត់មានយកទៅណាទេណាលោកយាយណាទឹកបាយទឹកល្មមបានមួយអើយអ្នកខ្ញុំទេហ្នឹងឯងចង់ថាធ្វើមកល្មមតែមានដបូលមានខ្ញុំអបាទហើយមានកន្លែងចាំមើលខ្ញុំពិភាក្សាមួយជាងសិនបាទអូនៅមកគាត់ចាំមួយថ្ងៃឆ្វាយផ្លែចាំយូរពេកចាំមើលខ្ញុំសួរមួយបងខ្ញុំទៅប្រោករួចថ្ងៃហ្នឹងដែរបាទក្អួតនោះក្អួតគេយកទៅពេទ្យបងអើយមកចាំអើយមកសួរតិចមកសួររឿងធ្វើរឿងអីនេះតើជួយគិតនេះតើបងឯងអ្នកមូលដ្ឋានអញ្ចឹងនៅនេះជួយគិតនេះណាជាងតែធ្លាប់ជួយធ្វើតូវ៉ុនហ្នឹងហ្មងទៅអូចាំបាទអញ្ចឹងតើជួយបាទនឹងតើជួយកាត់ព្រោះកាលនោះគេជួយធ្វើនឹងគាត់ដែរបាទបើបាទបានពួកខ្ញុំអ្នកនៅនោះយើងអត់ទៅច្បាស់ហើយតើបានបងនៅនេះជួយគាត់ជួយជាកំណត់ជាយោបល់អញ្ចឹងយើងឲ្យជាសុខមកជួយធ្វើយ៉ាងនេះគាត់មកគាត់នៅនឹងអញ្ចឹងបាទជួយមកគាត់បងហ្នឹងនឹងហៅកាត់មកភាសានេះបាទព្រោះអាហ្នឹងតើខ្ញុំភាសាមួយពូបងហ្នឹងគាត់សិនអ្នកធ្លាប់ជួយធ្វើអីយាយហ្នឹងបាទបាទយើងពឹងគាត់ផងអីផងចឹងទៅពួកយើងនៅក្នុងស្រុកយើងមិនស្រួលវាបាទអញ្ចេះទេណាមួយគេអាណិតខ្ញុំអត់បាទគេឲ្យជួយធ្វើអីខ្ញុំមិនមានអត់ណាបាទគាត់ឲ្យគេហូបចុកអីបាយអីតិចតួចហ្នឹងកណ្ដឹងហ៎តែឥឡូវយ៉ាងម៉េចទេលោកឲ្យចាំមើលសួរគេសួរនេះត្រង់ទៅតាមបាទបាទគាត់ថាមិនចាំស្ដាប់លោកមួយឯងស្ដាប់ទៅបាទបាទបាទអញ្ចឹងចាំមើលសួរជាងចាក់ស្ដែងទៀតបាទពួកថាលៃលោកធ្វើមកល្មមតាមថាវិការពួកអ៊ំតែម្នាក់ឯងទេយើងធ្វើធំពេកក៏អត់កើតដែរធ្វើមកល្មមគាត់នឹងមកជ្រកភ្លៀងជ្រកខ្យល់យើងធ្វើបានបានសំរុំណាលោកបាទមកសំរុំបាននៅទៅទុកគាត់កិឡូថាបើបានសេះសល់អណាអ៊ំបាទបើថាបានត្រឹមតែមកក្រន់ក៏ក្រន់ចោះតែបើថាបានសេះសល់លុយកាក់អគាត់នឹងទុកស្បៀងអាហារអីអ៊ំទៅថ្ងៃក្រោយទៀតបាទយើងមានតែអង្គរខ្លះទៅលុយជាប់ខ្លួនខ្លះទៅដាំឃ្លោកតឡាចលពៅអីដូចអ៊ំមានប្រសាសន៍អញ្ចឹងណាអ៊ំចា៎ហើយអ៊ំកើតគ្រាន់បានលក់ចិញ្ចឹមជីវិតខ្លះទៅតែឥឡូវវាឈឺអញ្ចឹងបានឯដាំសប្បុរសជនជួយខ្ញុំព្រោះខ្ញុំអរគុណខ្លាំងណាស់ដូចជីវិតខ្ញុំរស់ម្ដងទៀតទាំងលោកខ្មួយទាំងអីអញ្ជើញមកនេះខំតំណាក់នងមកជួយដោះស្រាយខ្ញុំអរគុណមកជីវិតខ្ញុំរៀប
ត្រង់ខ្ញុំថាខ្ញុំពីជីវិតនេះខ្ញុំមានកូនក៏ដូចអត់កូនដែរនឹងធ្វើម៉េចបើវាបានប៉ុណ្ណឹងខ្ញុំដឹងខ្ញុំបានប៉ុណ្ណឹងខ្ញុំរាល់ថ្ងៃបាននេះគេហុចតិចមកនោះគេហុចតិចមកខ្ញុំអត់ភ្លេចគុណគេទេអញ្ចឹងមានខំសំបុណ្យទៀតណាខ្ញុំខំសំបុណ្យខ្លួនខ្ញុំសំបុណ្យយើងតាំងចិត្តខ្ញុំឲ្យល្អឲ្យជួបតាំងគេល្អបាទហើយអត់ក្មួយជូនពរឲ្យក្មួយមានសុខភាពល្អសូមឲ្យក្មួយរកអីទៅអីឲ្យមានបានឲ្យសុខសប្បាយទាំងអស់ហើយចាអ៊ំមានពាក្យអីទៅម្ចាស់ជំនួយទៅអ៊ំអ៊ំបងបងនៅខាងទីក្រុងពូម៉ាណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចាខ្ញុំសូវចេះនិយាយទេសូមរស់ជន់ជួយខ្ញុំនឹងខ្ញុំសូមជូនពរឲ្យមានសុខភាពល្អធ្វើធ្វើតារាអំណារោអីក៏ប្រាថ្នាអីបានសម្រេចដោយសេចក្តីប្រាថ្នាដែលសម្រាប់ជន់ជួយខ្ញុំឲ្យផុតពីទុក្ខទោសការរស់នៅរបស់ខ្ញុំវាលិចលង់ហើយខ្ញុំសូមអរគុណសម្រាប់ជន់នឹងសូមជូនពរឲ្យលោកកាន់តែមានលឺដើមក្មួយអីហ្នឹងក៏ដល់ឲ្យសុខសប្បាយទាំងអស់គ្នាឲ្យពួកគាត់ជាដែរណាអ៊ំពួកគាត់សែនឈឺដែរហ្នឹងចាស់ចាស់ហើយអ៊ំមីងអីខ្ញុំសុខភាពគាត់ដូចគ្នាហ្នឹងចឹងឲ្យបានផលបុណ្យជួយឲ្យបានសុខសប្បាយសុខភាពល្អទាំងអស់គ្នាពួកគាត់សុខសប្បាយពួកអីឈឺដូចគ្នាណាជាងមកណាមិនខ្ចឹងទៅអត់ជាងមកដែរបងនៅដែរអើចាំហ្នឹងឯងជាងមកចាំមើលជុកជាងបន្តិចសួរយោបល់គាត់អីសិននិយាយតាបងប្អូនឥឡូវនេះឲ្យអ៊ំសម្រាប់បន្តិចសិនចាំមើលជាងមកដល់ចាំជុកសួរយោបល់អីបន្តិចទៀតបាទបាទអ៊ំពូមីងលោកយាយលោកតាឥឡូវនេះបានបងខាងជាងគាត់បានមកដល់ហើយបាទទៅដើររកគាត់ឥឡូវនេះបានមកជួបហើយខ្ញុំនឹងសួរពីការសាងសង់ផ្ទះជូនលោកយាយវណ្ណាបាទចឹងជំរាបសួរបងជំរាបសួរបងដែរបាទបងខាងនេះបងខាងនេះជាងណាហើយបងខាងនេះតំណាងឲ្យមូលដ្ឋានដែលគាត់ជួយសត្វតអ្នកជួយដល់លោកយាយវណ្ណាទាំងអស់គ្នាហើយថវិកាគឺខាងសប្បុរសជនពីក្រៅប្រទេសមកពីអ៊ំអ៊ំនិងអ្នកមីងបាទជាសប្បុរសជនចិត្តបនចិត្តធន់នៅខាងទីក្រុងពូម៉ាណារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទឥឡូវនេះមុនគេសុំសួរខាងបងជាងបន្តិចបាទលើកទី1ណាបងបានជួបគ្នាបាទហ្នឹងហើយហើយលើថាជាងគាត់នឹងពីមុនធ្លាប់ជួយលោកយាយដែរខ្ញុំជួយសាងសង់ទាំងអស់ផ្ទាល់ទាំងអស់ហ្នឹងបាទឥឡូវនេះសៃឥឡូវសុំពឹងជួយលោកយាយម្ដងទៀតណាបងបាទបាទគ្រូបាទអត់អីគ្រូបាទជួយលោកយាយឥឡូវនេះបានសប្បុរសជនគាត់ឃើញលោកយាយគាត់អាណិតពេកដល់អញ្ចឹងទៅគាត់បានផ្ដល់ជំនួយថវិកាមកខ្ញុំបាទគ្រូបាទកញ្ចប់ថវិកាហ្នឹងយើងមាន500ចង់ឲ្យបងជួយពិភាក្សាជួយគិតគ្នាទាំងអស់គ្នាយើងរួមគ្នាខ្ញុំក៏មានយោបល់ទាំងលោកយាយទាំងបងជួយយោបល់គ្នាថាធ្វើម៉េចយើងរួមគ្នាជួយធ្វើឲ្យបានមកល្មមសំរុំសម្រាប់លោកយាយនៅបាទគ្រូបាទបាទឥឡូវតបងសុំស្គាល់បងបន្តិចជួយប្រាប់ឈ្មោះយាយតាបងខ្ញុំឈ្មោះសៅសាងសៅសាងនៅស្អាងប្រៃតូចប៉ុនខ្ញុំបានប្រពន្ធនៅក្នុងបន្ទាយអូនៅខាងនេះដែរបាទនៅភូមិហ្នឹងហើយសំទោសណាបងជីវភាពអីមិនដែរបងបើជីវភាពខ្ញុំជួលផ្ទះនៅជួលផ្ទះជួលបន្ទប់គេនៅទេបាទដែរទេអញ្ចឹងទឹកចិត្តបងដែរល្អជួយដល់លោកយាយក៏ដូចជាអ្នកសកសោយទឹកចិត្តដែលបងមានបងជួយលោកយាយឲ្យកន្លងទៅធ្លាប់ជួយលោកយាយហើយឥឡូវនេះជួយធ្វើឲ្យលោកយាយទៀតបាទអីចាំមើលតាកិញលោថាបានសប្បុរសជនគាត់ឃើញពីការលំបាកក៏ដូចជាទឹកចិត្តដែលបងមានក៏គាត់មានទឹកចិត្តអីជួយដល់ជាងដែរក៏ខ្ញុំអរគុណដែរបាទព្រោះឥឡូវនេះបានពឹងគាត់ម្ដងទៀតហើយបើអានេះពឹងផងរកផងណាបាទបាទហើយចាំយើងសេះសល់អីយ៉ាងមានអីជួយកដោជាងអីខ្លះអាណិតគាត់ដែរបាទគាត់ក្រក៏អត់ដែរតែគាត់មានចិត្តអាណិតខ្ញុំមានចិត្តអាណិតដូចខ្ញុំឯងក្នុងមូលដ្ឋានអញ្ចឹងបាទបាទបាទហើយអរគុណអ្នកគ្នាអញ្ចឹងថ្ងៃនេះចេះដោយសារចំនួននឹងមាន500សម្រាប់ធ្វើអញ្ចឹងយើងគិតលៃធ្វើម៉េចមកល្មមឲ្យសក់ឲ្យសំរុំអាចនៅបានអញ្ចឹងថ្ងៃនេះខ្ញុំបកគលជួបលើកដំបូងនេះខ្ញុំបកគល200សិនលោកយាយបកគល200ហើយគាត់ធ្វើគាត់អីអញ្ចឹងទៅចាំបងចាំជួយបាញ់សកម្មភាពនឹងញ៉ាឲ្យខ្ញុំចោះមកទៀតណាហើយបន្ថែមឲ្យបងឯងទៀតទោះគ្រប់បាទបាទឥឡូវជំរាបទៅអ៊ំទៅអ៊ំអ៊ំទៅអ្នកមីងសប្បុរសជនម្ចាស់ជំនួយអញ្ចឹងលុយកាក់200ខ្ញុំបកគលទៅអ៊ំស្រីសិនហើយចាំអ៊ំស្រីគាត់គិតគូមួយជាងណាបាទអខ្ញុំសុំសរុបបច្ចាក់អាកាត់ត្មងថាលុយហ្នឹងគឺយើងអត់តន់ចំណាយអត់យកទៅធ្វើអីផ្សេងក្រៅតែពីធ្វើផ្ទះទេបាទរឿងអីផ្សេងខ្វះខាតធ្វើអីក៏ដោយគឺ
អត់តន់គិតអត់តន់បាទគឺខ្ញុំសុំតែធ្វើផ្ទះសិនបាទអូទឹកដៅយើងធ្វើផ្ទះខុសត្រូវអីចាំយើងទៅទៀតបាទបាទបងបាទខ្ញុំអាហ្នឹងខ្ញុំសុំអញ្ចឹងដោយសារអំពីវនាវមកហ្នឹងគឺចង់ឲ្យបានផ្ទះនៅក្រោយពីធ្វើផ្ទះហើយខ្វះខាតអីខ្ញុំក៏អត់ចោលលោកយាយដែរខ្ញុំនឹងមកអើតមកឈ្ងោកមកមើលស្វាស្វែងហោបាទគាត់អរគុណគ្រូបាទអរគុណគ្រូមែនទែនបានជួយគាត់បាទហ្នឹងហើយបាទឥឡូវនេះចាំជាងអាចចូលធ្វើថ្ងៃណាបានកាត់គូធ្វើចាស់បាទបាទឥឡូវចាដូចថាចាំប្រាប់ទៅបងផងគាត់មកជួយមើលហើយចង្អុលលោកយាយហើយនឹងបងជួយគ្នាមួយជាងទៅដូចថាចង្អុលយកជ្រុងណាសំខាន់ម្ចាស់ដីគេឲ្យធ្វើជ្រុងណាបានហើយលោកយាយពេញចិត្តជ្រុងណាជាងឲ្យបងជួយមើលតែខ្ញុំសុំតាមកបន្តិចឯងអាពេលធ្វើនឹងឲ្យលោកយាយគាត់ទិញផ្លែឈើឯងបន្តិចដាក់សុំម្ចាស់ទឹកចាស់ដីទៅណាយើងថាជំនឿបាទប្រពៃណីបុរាណខ្មែរយើងគេសុំត្រឡប់កន្លែងគេឲ្យមានដូចថាសរីសុស្ដីដល់ជាងដល់អ៊ំក៏ដូចជាដល់ម្ចាស់ជំនួយទាំងអស់គ្នាបាទសុខសប្បាយឲ្យគេដឹងលឿនណាបាទនឹងខ្ញុំតែប៉ុណ្្នឹងទេហើយឥឡូវអ៊ំស្រីមានពាក្យអីជូនពរទៅម្ចាស់ជំនួយចិត្តបានផ្ទះហើយបាទខ្ញុំសូមជូនពរក៏សប្បុរសជនឲ្យមានសេចក្តីសុខឲ្យគ្នាជំងឺបានក្តីសុខក្តីចម្រើនឲ្យជាទាំងអស់គ្នាសូមឲ្យសប្បុរសជនជួយខ្ញុំនេះសូមឲ្យពេញមួយជីវិតទៅអ្នកជួយខ្ញុំឲ្យបានមួយជីវិតខ្ញុំអរគុណណាស់ដោយសារខ្ញុំមានបញ្ហាកំព្រីកំព្រាណាមួយខ្ញុំអត់មានពឹងកូនណាបានទេខ្ញុំពឹងជីវិតខ្ញុំហើយសប្បុរសជួយខ្ញុំខ្ញុំសូមអរគុណខ្ញុំជួយជីវិតតែបងសប្បុរសជននេះគាត់ជួយប្រោសជួយប្រោសជីវិតខ្ញុំឲ្យបាននៅកុំឲ្យលិចលង់ខ្ញុំអរគុណហើយខ្ញុំជូនពរឲ្យបានជាសុខភាពល្អមានជីវិតថ្មីទៀតបានជីវិតថ្មីចឹងអ៊ំថែសុខភាពដែរណាអ៊ំណាថែសុខភាពហើយពេលដែលអ៊ំទៅធ្វើអាផ្ទះកន្លែងថ្មីនឹងសប្បុរសជនជួយធ្វើបាននៅហើយអ៊ំដោយថាដាំបន្លែដាំអីគាត់ចូលចិត្តដាំណាមានដីមានអីដាំទ្រាប់ដាំល្ពៅឃ្លោកតឡាចអីអញ្ចឹងទៅឲ្យបានធម្មជាតិសុខសบายបាទតាមបានបងមកជួគាត់មកគាត់បានផ្ទះបានថ្មីលឺថាបានធ្វើផ្ទះថ្មីហ្នឹងឥឡូវសុខភាពគាត់ឡើងល្អតាមហ្នឹងគាត់សុខសบายជាតិស្ករលេងលឺថាតាំងពី600ឥឡូវចុះមកសល់300ជាងនេះជួយអោបាទរៀងមានទឹកចិត្តឡើងវិញហើយខ្ញុំមកលើកដំបូងនោះអាណិតគាត់មែនតែនឃើញណាតោះនិយាយស្ដីលេងលឺណាអ៊ំខ្សោយបាទម្ដងទៅអូដូចបានទេវតាប្រោសគាត់ហើយពួកខ្ញុំសុំយល់តាមរយៈបាទជួយស្ថានហ្នឹងបាទបាទតាមយុវជនសង្កាត់ពុនសាំងហ្នឹងបាទបានសប្បុរសជនគាត់អាណិតអសូរដល់អ៊ំស្រីទីវណ្ណាបានជាឃើញតែសបែងគាត់ដូចរងថ្ងៃគាត់នៅទាំងលងាទាំងអីនេះចេះបាំងប្រក់អីនៅសិនបាទអញ្ចឹងតិចទៀតបានសប្បុរសជនជួយមកធ្វើមានតបូលមានជាងមានទ្វារប្រអួចអីចិត្តសំរុំអញ្ចឹងទៅគឺបានសុខសบายហើយអញ្ចឹងខ្ញុំបាទក៏គោរពអរគុណទៅដល់ម្ចាស់ជំនួយបាទទាំងអស់គ្នាបាទពួកខ្ញុំទាំងអស់គ្នានៅទីនេះមានជាកម្លាំងជាទឹកចិត្តក្នុងការជួយចូលរួមទាំងអស់គ្នាបាទខាងសប្បុរសជនជាថវិកាជាធនធានមកមកកម្មសែនមករៀល100បូកផ្សំចូលគ្នាលុយ500ដុល្លារមិនតិចទេបាទអញ្ចឹងហើយពួកខ្ញុំនឹងប្រឹងប្រែងដើម្បីឲ្យបានជាចម្រុកសំរុំមួយជូនដល់លោកយាយបានរស់នៅហើយជូនមគ្គផលកសលអានិសង្ឃទាំងអស់ទៅដល់ម្ចាស់ទានម្ចាស់ជំនួយលោកយាយលោកតាអ៊ំពូមីងទាំងអស់ឲ្យបានទទួលនៅមគ្គផលកសលអានិសង្ឃបានរួចផុតចាក់ទុកបានសុខដុមរមនាក្នុងទីឋានបរមសុខសេចក្តីសុខសេចក្តីចម្រើនពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈឲ្យជាសះស្បើយពីរោគគៀបជាធិជំងឺកាចសាហាវកំបីបៀតបៀននៅក្នុងរូបរាងកាយអំពូមេលោកយាយលោកតាទាំងម្ចាស់ទានម្ចាស់ជំនួយទាំងអស់គ្នាបានតែសុខកាយសុបាយចិត្តពីពេលបច្ចុប្បន្នរៀងដារារហូតដល់អនាគតបាទសូមអនុមោទនាត្រេកអរផលបុណ្យដែលលោកយាយលោកតាមីងពូបងប្អូនបានធ្វើផងខ្ញុំបាទគោរពជូនពរសប្បុរសជនទាំងអស់គ្នាសុខសบายទាំងអស់គ្នាហើយរងចាំទស្សនាវគ្គបន្តបន្ទាប់ជាមួយនឹងពួកខ្ញុំបាទបន្តទៀតជួយសង់ផ្ទះជូនដល់លោកយាយវណ្ណាហើយបើមានអ៊ំពូមីងបងប្អូនសប្បុរសជនណាគាត់អាណិតស្រឡាញ់ដល់អ៊ំស្រីក៏ដូចជាចង់ជួយឧបត្ថម្ភដល់អ៊ំឬដល់ជាងអីបាទចូលរួមទាំងអស់គ្នាបាទលើកទឹកចិត្តដើម្បីសន្និធ្វើបុណ្យធ្វើទានអត់លុយធ្វើជាកម្លាំងកាយជាកម្លាំងចិត្តបាទទាំងអស់គ្នាខ្ញុំបាទគោរពអរគុណបាទគោរពជំរាបលាជួបគ្នានៅវីដេអូក្រោយបាទកុំភ្លេចចាំទស្សនាវគ្គបន្តបន្ទាប់ជាមួយពួកខ្ញុំទៀតបាទបាទ